ព័ត៌មានកំសាន្ត Update Today សូមស្វាគមន៍ពេជ្រសភាបង្ហាពីអាយុពិតឈានជាវ័យ40ឆ្នាំតែសម្រស់នៅតែចាំឈើលើវិថីសិល្បៈចម្រៀងអស់រយៈពេលជាច្រើនឆ្នាំពេជ្រសភានៅតែរក្សាបាននៅប្រជាប្រិយភាពនៅក្នុងស្រទាប់យុវវ័យដដែលដែលបទចម្រៀងភាគច្រើនទទួលបានការគាំទ្រជាពិសេសនៅពេលបច្ចុប្បន្ននេះអ្នកនាងហាក់ចាប់អារម្មណ៍បទបែបញាក់ញាក់ព្រមទាំងខ្លែមនៅពាក្យរ៉េបដើម្បីតម្រូវតាមចិត្តយុវវ័យបង្កភាពសប្បាយរីករាយគ្រប់កម្មវិធីដែលមានវត្តមានរបស់អ្នកនាងជាការពិតក្រៅពីបានឃើញសម្រស់របស់អ្នកនាងពេជ្រសភាហាក់កាន់តែស្រស់ស្អាតជាពិសេសគឺរាងដ៏ស្រឡូនដែលមនុស្សស្រីនានាតែងប្រាថ្នាចង់បានអ្នកនាងពេជ្រសភាក៏បានបង្ហើបថាមានមនុស្សជាច្រើនតែងតែចោទសួរនិងចង់ដឹងពីអាយុពិតរបស់អ្នកនាងអ្នកនាងក៏បានឆ្លើយតបដោយឥតលាក់លៀមថាឆ្នាំនេះអ្នកនាងឈានចូលវ័យ40ឆ្នាំហើយក្រន្តតែដឹងអំពីអាយុពិតរបស់អ្នកនាងភ្លាមអ្នកគ្រប់គ្រងហាក់មានការភ្ញាក់ផ្អើលមិនសមតារាស្រីរូបនេះមានវ័យច្រើនម្លឹងតែសម្រាប់ហាក់មិនស៊ីគ្នានឹងអាយុតោះទេសោះទោះយ៉ាងណាតារាស្រីម្ចាស់បាត់បេដូងត្រឡោកខ្ចោរូបនេះត្រូវបានមហាជនសម្គាល់ឃើញថាជាមនុស្សម្នាក់ដែលស្រឡាញ់រូបរាងនិងរក្សារូបរាងតាំងពីដើមមកស្ថិតនៅក្នុងវ័យរៀងជ្រៅទៅហើយតែអ្នកគ្រប់គ្រងរបស់នាងជាច្រើនក៏កំពុងតែរង់ចាំថ្ងៃពិសេសរបស់អ្នកនាងខណៈដែលអ្នកគ្រប់គ្រងមួយចំនួនចំនួនក្រោយបែរជាមានកូន2កូន3អ្នកបាត់ទៅហើយយ៉ាងណាអ្នកនាងពេជ្រសភីហាក់មិនទាន់រវល់នឹងរឿងនេះឡើយដោយភាគច្រើននាងផ្ដោតទៅលើការងារសិល្បៈនិងការថែរក្សាសម្រស់ Byfern គេចពីការសម្ភាសន៍ក្រោយផ្ទុះរឿងបែកបាក់គ្នាជាមួយមិត្តប្រុសតារាល្បីលំដាប់ជួរមុខរបស់ប្រទេសថៃដែលត្រូវបានគេស្គាល់នាងនិងមិត្តប្រុសគឺជាតួឯកប្រុសស្រីនៅក្នុងរឿង Friend Zone គឺបានក៏ក្រោកផ្ទុះព័ត៌មានថាអ្នកទាំងពីរសម្រាប់ចែកផ្លូវគ្នាដោយសារតែម្ដាយខាងប្រុសមិនពេញចិត្ត Byfern ចេះស្ដែងការពីម្សិលមិញអ្នកព័ត៌មានជាច្រើនអង្គភាពបានសម្រុកទៅសួរអំពីបញ្ហានេះទៅកាន់ Byfern ក៏ប៉ុន្តែសម័យខ្លួនបដិសេធនិងគេចវេះពីការឆ្លើយតបដោយនាងប្រាប់ពាក្យថាអាចសម្ភាសន៍បានតែត្រូវអនុវត្តតាមការវិភាគការងាររបស់នាងដូច្នេះហើយនៅពេលនេះការបែកបាក់រវាងណាញ់ណផាត់និង Byfern គឺគ្រាន់តែស្ថិតនៅក្នុងការប៉ាន់ស្មានតែប៉ុណ្ណោះគណៈបច្ចុប្បន្នអ្នកទាំងពីរមិនទាន់ចេញបកស្រាយឲ្យច្បាស់លាស់ទៅកាន់មហាជនហើយសម្បីតែប្រភពចិត្តដិតជាមួយអ្នកទាំងពីរក៏ស្នើដល់អ្នកប្រើប្រាស់បណ្ដាញសង្គមទាំងអស់ថាសូមកុំវិភាគឬក៏វិនិច្ឆ័យទៅលើអង្គហេតុលឿនពេកដែលបង្កឲ្យប៉ះពាល់ដល់អារម្មណ៍របស់សម្បីខ្លួនទាំងពីរនៅក្នុងនាមជាអ្នកស្និទ្ធស្នាលមួយរូបលោកពិតជាមិនចង់ដឹងអំពីដំណឹងនេះចេញពីសម្បីខ្លួនតទៅសោះហេតុនេះហើយអ្នកគ្រប់គ្នាគួរតែទុកពេលវេលាសម្រាប់ពួកគេឲ្យត្រៀមខ្លួនបកស្រាយជាជាងប្រើពាក្យជេរប្រមាថឬលំអៀងទៅភាគីណាម្ខាងម្ខាងគួរបញ្ជាក់ផងដែរថាការផ្ទុះរឿងបែកបាក់គ្នារវាងតារាសម្ដែងទាំងពីរផ្ដើមចេញពីព័ត៌មានថាម្ដាយរបស់លោកណៃណាផាន់បាន unfollow IG របស់ Byfern បូកផ្សំទៅនឹងសំណេរ bio របស់លោកស្រីថាដើរលើផ្លូវខ្លួនឯងរក្សាភាពស្ងប់ស្ងាត់មិនត្រូវបង្ហាញអ្វីដល់អ្នកណាឡើយនាងមិនចាំបាច់និយាយរឿងផ្ទាល់ខ្លួនទៅកាន់អ្នកណាទៀតទេបើទោះបីជាមានពាក្យចចាមអារម្មណ៍មិនពិតជាច្រើនកើតចេញក៏ដោយក្រោយការបង្ហោះសារបែបនេះនៅក្នុង story របស់ Byfern គេឃើញនាងអង្គុយយំដែលចំណុចទាំងនេះបង្កឲ្យមានពាក្យចចាមអារម្មណ៍ថាពួកគេចែកផ្លូវគ្នាព្រោះតែម្ដាយខាងប្រុសដាក់សម្ពាធទាំងដែលការពិតសម័យខ្លួនទាំងពីរនៅមិនទាន់មានការបំភ្លឺនៅឡើយទេតន្ត្រីអាកាសិនាឋានការប្រគំតន្ត្រីមួយដែលធ្វើឡើងនៅឯអាកាសិនាឋានត្រូវបានមហាជនឃើញយ៉ាងចម្លែកពីការប្រគំតន្ត្រីផ្សេងទៀតតន្ត្រីករនិងតារាចម្រៀងជនជាតិអង់គ្លេសមួយក្រុមគឺបានរួមគ្នាប្រគំតន្ត្រីនៅក្នុងរដូវក្តៅនៅបរិវេណខាងក្នុងអាកាសិនាឋាន Hellsrue នៅទឹកដីចក្រភពអង់គ្លេសយ៉ាងចម្លែកគួរឲ្យចាប់អារម្មណ៍ឆាកតន្ត្រីខ្នាតតូចដំបូងដែលបានរៀបចំឡើងនៅខាងមុខស្ថានីយ៍ចេញដំណើរទី5ឬ Terminal 5ដែលអ្នកដំណើររងចាំហោះហើរជាច្រើនបានអបអរសាទរការប្រគំតន្ត្រីនេះតំណាងអាកាសយានដ្ឋាន Heathrow បានឲ្យដឹងថាអាកាសយានដ្ឋានរំពឹងថានឹងមានអ្នកដំណើរប្រមាណជា30លាននាក់នឹងត្រូវធ្វើដំណើរទៅមកឆ្លងកាត់អាកាសយានដ្ឋាន Heathrow នៅក្នុងរដូវក្តៅឆ្នាំនេះ
អ្នកតំណាងខាងលើបានបន្តទៀតថាកម្មវិធី Airport Live Music Show គឺត្រូវបានរៀបចំឡើងដើម្បីបង្កើតភាពសប្បាយរីករាយសម្រាប់អ្នកដំណើរគ្រប់រូបដែលមកដល់អាកាសយានដ្ឋាន Heathrow ដែលជាជាងការរងចាំការហោះហើរដោយភាពធន់ទ្រាំសូមបញ្ជាក់ថាការប្រគំតន្ត្រីនៅក្នុងអាកាសយានដ្ឋាននេះនឹងរៀបចំឡើងម្ដងទៀតនៅដើមខែកក្កដាឆាប់ៗខាងមុខនេះសូមអរគុណលោកអ្នកដែលបានទស្សនាព័ត៌មានកំសាន្ត Update Today